ដែលយ៉ាងនេះមែនទេថាសូមជួយបងជ្រូងសោះមកហ្នឹងគេចាអរគុណបងប្អូនទាំងអស់គ្នាដែលតែងជាវគ្រប់ផលិតផលទាំងជីទាំងចកទាំងថ្នាំសុខភាពលេលៀបមុខអីហ្នឹងចាហើយអរគុណច្រើនដែលជួយទិញទាំងអស់គ្នាហ្នឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់រស់ស៊ីជាមួយនាងខ្ញុំគឺវិនិយោគទុនត្រឹមតែ10ដុល្លារទេបងប្អូនអាចរស់ស៊ីបានគ្រប់ផ្នែកទាំងអស់ដែលខ្ញុំមានលក់ ຈັ່ງສໍາລັບບ້ານບ້ານຕູ້ຕຽງມາໄພ 5 ຄັດກ້ອງຢືນນີ້ບາສັນຊິບ້ານບ້ານຈັ່ງຈັບດຳໂຣຊີປີດຳຕຶນຕິດຈ້າອາດຕະເນຕະນົງຕາມຍະເລກໂທລະສັບຂ້າງກ້ອງນີ້ຫຼືກໍຊາດມາກັນ Facebook ຂອງຂ້ອຍຕື້ລໄດ້ມີຊື່ໂດຍໃນក្នុង YouTube ນັ້ນໄດ້Facebook ចង់ចាប់ផ្ដើមអាជីពថ្មីឬក៏អាជីវកម្មថ្មីដោយមិនភ័យខ្លាចរឿងខាតបង់ប្រាក់កាសបងប្អូនអាចចាប់ផ្ដើមរកស៊ីជាមួយនឹងខ្ញុំបានដោយចុះទុនត្រឹមតែ10ដុល្លារទេចាសូមអរគុណសូមជម្រាបលាបាយបាយទាំងណាក៏ចាប់បាយបាយចាថ្ងៃនេះមិនអុយមកភ័យមកគឺសូមថាចាហើយអត់ទេអូមួយតង់មកស៊ូយើងគឺមានគ្រប់ខ្នាតគ្រប់ ទំហំទាំងអស់ណាបងប្អូនមានតឹងមានតឹងកស៊ូល្អកស៊ូមធ្យមស៊ូសអកស៊ូអីហ្នឹងគឺមានទាំងអស់ចាហើយសម្រាប់ជីវិញគឺយើងមានគ្រប់ប្រភេទដូចគ្នាក្រុមហ៊ុនធម្មជាតិក្រុមហ៊ុនគីមីចាហើយក៏ដូចជាថ្នាំពណ៌ថ្នាំដកឯងផ្សេងផ្សេងហ្នឹងគឺមានចាឲ្យតែបងប្អូនចង់បានប្រើទៅលើតំណាំចន្ទទីប្រើទៅលើស្រូវឬក៏តំណាំកស៊ូតំណាំអីក៏ដោយនេះមានទាំងអស់បងប្អូនចាអរគុណច្រើន